បាទញ៉ឹងសួងបងប្អូននេះគឺជាប្រភេទមន់ឡាយយួនបងប្អូនណាបាទវាឈ្នះ6 7ដងកាស៊ីណូបងប្អូនយួនណាយកមកប្រកាត់មួយមួយបាទសល់តាមក្របនេះបងប្អូនសល់តាមក្របហ្នឹងឯងណាហ្នឹងហើយគីឡូឥឡូវមក27បាទឃើញទួយទេតែ27មន់ទំតាហ៊ានមេមិនសល់មិញសល់ថ្ងៃបងប្អូនដល់ពេលវាហ៊ានមេទៅវាជួនមេឥឡូវខ្ញុំចាប់វាដាក់ផងហ្នឹងអស់មន់តែលេងលើអស់លេងមន់ហ្នឹងហើយលក់ជួលលក់ជួលខ្ទេចហ្នឹងស្ទៀវបងប្អូនស្ទៀវណាមន់ទំ7ខែតិចតួចបងប្អូនចង់បានខ្ញុំលក់ជូនបងប្អូនណាខ្ញុំលក់60ដុល្លារអីទេបងប្អូនយកទៅ2ខែជួលបានពួកនេះធានាមកពូចបងប្អូនធ្វើទៅហើយល្អបងប្អូនណាធានាល្អចាក់ពួកវាចាក់ហ្នឹងបាវាជួយមើលបាយើងជួយគេហៅជួយស្បើឯងមិនទេហ្នឹងហើយស្ើចេះហៅទេពួកឯងមេសមកចេញមកចឹងបាទអាចបងប្អូនស្អាតលក់60រៀលបងប្អូនណាចង់បានតាក់តើមកមុនបងប្អូនណាបាទអរគុណ